អញ្ញាធរចុះពិនិត្យទីតាំងផ្ទះមួយនៅស្រុកសង្កែក្រោយផ្អើលថាកំពុងជីកគាស់យកកំណប់កម្លាំងជំនាញនៃអធិការដ្ឋាននគរបាលស្រុកសង្កែបានចុះពិនិត្យមើលទីតាំងផ្ទះមួយកន្លែងដែលសង្ស័យថាបាននឹងកំពុងជីកគាស់យកកំណប់ប្រតិបត្តិការនេះបានធ្វើឡើងនៅថ្ងៃទី28ខែកញ្ញាឆ្នាំ2024ដោយសហការជាមួយកម្លាំងប៉ូលិសនគរបាលរដ្ឋបាលអូដំបង2រួមជាមួយអាជ្ញាធរមូលដ្ឋានប្រភពពីប្រជាពលរដ្ឋបានឲ្យដឹងថាទីតាំងផ្ទះខាងលើស្ថិតនៅក្បែររ៉ាអូដំបងស្ថិតក្នុងភូមិអូដំបងឃុំអូដំបង2ស្រុកសង្កែខេត្តបាត់ដំបងដែលម្ចាស់ផ្ទះត្រូវបានគេស្គាល់ថាឈ្មោះសុកជាមន្ត្រីយោធាផ្កាយ2រយៈពេលជាងកន្លះខែកន្លងមកទីតាំងនេះបានធ្វើសកម្មភាពជីកកកាយម្ដងរួចមកហើយតែត្រូវបានសមត្ថកិច្ចចុះនាំខ្លួនមនុស្សប៉ុន្មានអ្នកយកទៅសាកសួរនៅអធិការស្រុកព្រមទាំងបានណែនាំមិនឲ្យបន្តសកម្មភាពនេះផងដែរប៉ុន្តែมันបានប៉ុន្មានផងនៅយប់ថ្ងៃទី27ខែកញ្ញាឆ្នាំ2024ក៏មានការភ្ញាក់ផ្អើលជាថ្មីថាមានករណីជីកយកកំណប់ចេញទៅទាំងយប់ដោយមានទាំងមន្ត្រីយោធាជាច្រើនអ្នកនៅឃ្លាំមើលការពារខាងក្រៅផងដែរក្រោយមានការផ្អើលស្អែកឡើងក៏កម្លាំងជំនាញនៃអធិការដ្ឋាននគរបាលស្រុកសង្កែចុះទៅពិនិត្យមើលម្ដងទៀតតែត្រូវបានម្ចាស់ផ្ទះអនុញ្ញាតឲ្យចូលតែប៉ុន្មានអ្នកនោះទេរហូតជាងកន្លះម៉ោងក្រោយមកក៏បាននាំគ្នាចេញមកវិញហើយបានឆ្លើយដូចគ្នាទាំងការហាក់មានលាក់លៀមថាម្ចាស់ផ្ទះជីករណ្ដៅដើម្បីចាក់ខ្សាច់ចូលកុំឲ្យស្រុតផ្ទះព្រោះផ្ទះកំពុងប្រេះស្រុតប៉ុន្តែទោះបីជាយ៉ាងណាប្រជាពលរដ្ឋដាក់ការសង្ស័យថាហេតុអ្វីបានជាផ្ទះប្រេះស្រុតបែរជាជីករណ្ដៅដើម្បីចាក់ខ្សាច់ចូលទៅវិញហើយរយៈពេលកន្លងមកជីកនៅក្បែររបងតើការជីកនោះជាការជីកដើម្បីទប់របងកុំឲ្យស្រុតឬយ៉ាងណាព្រោះបើយោងតាមប្រភពពីអាជ្ញាធរទីតាំងផ្ទះខាងលើគឺជាអតីតទីទួលបុរាណផងដែរ